ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណាយដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំនាំរំបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចាសដែលមានចំណងជើងថាចាសមកទៀតហើយគណៈកម្មការណាដួលសន្លប់គឺចាត់ទុកថាជាបញ្ហាផ្ទាល់ខ្លួនមិនមែនមកពីការងារទៀតទេចាសបេឡាជាតិរបបសន្តិសុខសង្គមបសសបានប្រកាសថារាល់ស្ថានភាពរបស់គណៈកម្មការនយោជិតដែលមានអាការៈខ្សោយវិលមុខទន់ដៃទន់ជើងញ័រទ្រូងពិបាកដកដង្ហើមនិងថប់អារម្មណ៍ដែលបណ្ដាលមកពីខ្វះជាតិស្ករក្នុងឈាមឬខ្វះសារធាតុអ៊ីយ៉ង់ក្នុងឈាមមានដូចជាកាល់ស្យូមសូដ្យូមប៉ូតាស្យូមម៉ាញ៉េស្យូមដែលជាទូទៅនយោជកឬគណៈកម្មការនយោជិតយល់ថាជាស្ថានភាពសម្រាប់ជាបុគ្គលក្នុងកន្លែងធ្វើការឬម៉ោងធ្វើការចាត់ទុកថាជាករណីបែបនេះជាគ្រោះថ្នាក់ការងារចាក៏ប៉ុន្តែក្នុងសេចក្តីជូនដំណឹងចុះថ្ងៃទី17ខែឧសភាឆ្នាំ2018លោកអុកសំវិជាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជានាយកបេឡាជាតិរបបសន្តិសុខសង្គមបានគូបញ្ជាក់ថាចាប់ពីថ្ងៃទី1ខែមិថុនាឆ្នាំ2018រស់ស្ថានភាពរបស់គណៈកម្មការនយោជិតដោយបានរៀបរាប់ខាងលើបសសចាចាត់ទុកថាជាបញ្ហាសុខភាពផ្ទាល់ខ្លួនរបស់បុគ្គលមិនមែនបណ្ដាលមកពីការងារឬបរិយាកាសកន្លែងធ្វើការទេដូច្នេះគណៈកម្មការនយោជិតទាំងអស់ត្រូវទទួលព្យាបាលនិងថែទាំវិជ្ជាសាស្ត្រក្រោមរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាពវិញចាបសសក៏បានបន្ថែមថាក្នុងករណីមានគណៈកម្មការនយោជិតសន្លប់ច្រើនអ្នកឬសន្លប់តតគ្នានៅក្នុងសហគ្រាសឬគ្រឹះស្ថានដែលបណ្ដាលមកពីបរិយាកាសក្នុងនិងក្រៅសហគ្រាសគ្រឹះស្ថានឬតានតឹងអារម្មណ៍ភ័យសន្លប់ស្លន់ស្លោតគ្នាឡាចាបេឡាជាតិរបបសន្តិសុខសង្គមចាត់ទុកថាជាគ្រោះថ្នាក់ការងារនិងទទួលបានការព្យាបាលនិងថែទាំវិជ្ជាសាស្ត្រក្រោមរបបសន្តិសុខសង្គមផ្នែកហានិភ័យការងារចាបសសក៏បានតម្រូវឲ្យនយោជកឬម្ចាស់សហគ្រាសគ្រឹះស្ថានត្រូវបានចាត្រូវមានកាតព្វកិច្ចបញ្ជូនគណៈកម្មការនយោជិតរបស់ខ្លួនទៅសង្គ្រោះបឋមនៅគិលានដ្ឋានសហគ្រាសរបស់ខ្លួនឬទៅមូលដ្ឋានសុខាភិបាលដែលបានចុះកិច្ចព្រមព្រៀងជាមួយបសសចា៎នេះបងប្អូនសេចក្តីជូនដំណឹងចា៎ចា៎ចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានព័ត៌មានមួយនេះផងដែរចាសូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ